ីជាបេក្ខភាព Miss Grand Cambodia ឆ្នាំ2024ដែលតំណាងឲ្យខេត្តកណ្ដាលនាងខ្ញុំមានអាយុ23ឆ្នាំកំពុងមានម៉ែ70និងមានទម្ងន់51គីឡូក្រាមនាងខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលបានតំណាងឲ្យខេត្តកណ្ដាលព្រោះទីនោះក្លឹបជារាជវង្សចាស់អំឡុងឆ្នាំ1618និង1866លោកពីនេះទៅទៀតនៅលើកំពូលភ្នំក៏មានសំណង់ប្រវត្តិសាស្ត្រមួយចំនួនដែរភ្នំឧដុង្គនឹងមានសម្រស់ធម្មជាតិនិងទេសភាពល្អត្រកាលជំនោរខ្យល់ល្អបរិសុទ្ធដែលអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបានយ៉ាងច្រើនកុះកររមណីយដ្ឋាននេះជាតំបន់កំសាន្តបែបធម្មជាតិកែច្នៃផងនិងប្រវត្តិសាស្ត្រផងទន្ទឹមគ្នានេះភ្នំឧដុង្គឬភ្នំព្រះរាជទ្រព្យមានកន្លែងអង្គុយលេងផងនិងមានលក់ម្ហូបអាហារញ៉ាំសម្បូរបែបជាច្រើនប្រភេទនិងមានលក់របស់វត្ថុអនុស្សាវរីយ៍ជាច្រើនទៀតផងដែរចំណែកឯតម្លៃម្ហូបអាហារសមរម្យអ្នកលក់មានភាពរួសរាយរាក់ទាក់